rồi ra mới ní card lang dù đại hơi bà hai chỉ chật một hay năm muốn hay ban card lang chấm pua pu mà nè chấm tháp pu sầm bồ đòi pu bố ca nóng quạt rôn ở khung phù mùi đại phum đại quạt rôn nơi ca nóng cứ nơi cái bài đầm bòn prey phun hay nè phum nơi đầm bòn nứng nè na có che trâu từ khung prey đây trâu từ mà đông cứ trâu từ bánh sắt trâu từ bánh cả đào rồi có bè play chơi bè năm bè để nơi khung prey nữa à nè phum mà quạt cứ prao chỉ vật bài nữa à chỉ phải chạm hay pu bố ca nóng còn miền mật phèo pì nè đòi mật phèo quạt mà nè chấm tháปูทามวยเตี้ยชั่วโมงปูเฉียดใบเนี่ยเก๋นะปูโบปูทาปูเฉียดได้จีมัดแพะสนัดสนามเหมือนแต่ในขนมพูมะไอไปแต่ปูกอดโจตะไปบังกระดาวรอดองคือกอดโจตั้งใบเนี่ยนึงอ่ะไอไปคลาดตึกดัดยกประเมียนได้แต่ได้ในขนมไปไอก็เมียนได้ใหญ่ตัวปูกอดทมล้างเมาจมูกขณีตัวประมาณสัตว์ไอจมูกขณีไอประมาณสัตว์บ้านก็ย่อสัตว์คลาดแต่ลู่จังตัวสัตว์นานนึงซ้อก็ย่อทัวใส่คลายผักซีใบเนี่ยขณีเก๋นึงอันนั้นก็คือจีการปราบจีวัดบอกปูกอดจีประจำไอ้ลุลโหดอลไงมุ้ยใบเนี่ยกอดนั้นก็ปะบุลขณีโดยดามกอดทยุบนั้นอ่ะนอมขณีโจลไปแต่บันสัตว์กระเดลไอ้ตามบัดเตอร์ไปแต่กอดโจตะขนมไปรอดองอ่ะสัตว์ไอ้ก็กอดประมาณได้ก่อนตายก่อนแต่ท่าเนื้อพูงกอดนั้นเบียสโบกระเดลจังกอดโจเตอร์ธรรมนาก็เมียนโจเตอร์ธรรมนาก็บ้านกระเดลอย่างนั้นนะจังอุปกรณ์แต่กอดเตรียมเตอร์เพียเฉินคือจะเปียมหรือกองกบแตะดักกระเดลเลยนั่นอ่ะเพียเฉินคือยอตาปวดนั่งเตอร์ทีแต่ซาแต่กระเดลชราจังใบเนี่ยก้อนเอาไปได้ปะบัวขณีหอยก็เตรียมมาวันเห็นครูนะมันเนี่ยคือมีนกบมีนเตะเห็นครูนมีนจำเลยมีนสัตว์แต่เกตกฟืนเลยเตะตีสัตว์กระโดดลอยโจงกบโจนเตะอย่างนั้นนะไอ้บัจจุบันไอ้คือมีนเรียงครูนไอ้ลูกหลานดอไปจีมักใบโบราณเสียละใบเนี่ยก้อนก็ฟืนดำน้ำโจตะขนมไปไอ้เปียไปแต่ก้อนปราบเมานั่นคือเหมือนแล้วก็น่าทำไปดกไปทมไอ้ที่มันไปเชื่อไอ้ที่คือไปในกลางภูมิมาก้อนยังไงได้ก้อนโจที่ประจำอะไอ้ก็มีเนี่ยภูมิเซมซิงกิโจตะไปกลางนึงได้จังไปคลาดดาวตะไปยังเคยเนี่ยภูมิเคยไอ้ดากัดไปเป็นนาไปไหนตอนตั้งไงนึงอ่ะใบเนี่ยกอดได้ซาแต่กอดโจตะดัดหยุบจังกอดจังโจเหลียงเจริญทีจ้ะกอดทัวดำน้ำยังtớiตังปีรัสเซียนึงอ่ะทัวดำน้ำlàโหดดาวเมาปรำประมวยละเงียทัวดำน้ำปีใบเมาหมุนโจตะขนมไปอ่ะไอ้ดอกไปทัวดำน้ำlàโหดแต่ดาวพนมมวยแต่พนมนึงมันเหมือนจุดพนมทมทีพนมโตมุ้ยทีแต่ยังล้างตัวกับปูพนมแต่ดอกในตีไอ้หลังดาวเลยก่อนแต่พนมนึงคือวิเคราะห์เกตรังมาอย่างคือพนมนึงอัดมีดามเชื่อส้มใบธรรมดาไอ้เนี่ยพุ่มเนินดำมอนนึงอ่ะแกหางพนมนึงอ่ะถ้าพนมก็บาต่างเอาโดยสาวเวลโลงอ่ะเวลโลงอัดมีดามเชื่ออัดมีไอ้ตีจะแกหางพนมก็บาต่างเอาไอ้ใบเนี่ยก่อนนึงอ่ะดาวแต่ดาวพนมนึงอ่ะก่อนแต่ไปแต่ก่อนแต่ดาวพนมนึงก่อนอัดมีแต่บาตังเกยเนยเลยปูพนมไม่นะปูก่อนแต่รอกระไรเซงเก่งวิ่งไอ้ก่อนรอกระไรหน้าได้เห็นวิลติดเตอร์ไอ้บางคนนึงกระไรแต่ก่อนรอกระไรหน้าคือก่อนแต่เคยดามเชื่อมาดามได้ดามเชื่อมาดามนั้นchỉดามเชื่องอบไอ้ดามเชื่อวิ่งงอบได้ซาตายรอนแตกบังอันนั้นเอาไว้เดี๋ยวปุ๊กอดเคยให้กอดวิเพียกลุ่นไอ้เนี่ยกอดทานดามเชื่อนั้นถึงแตกบังมองให้ดามเชื่อนั้นวิ่งงอบบาดหอยจังยืมบ่ตังเกยนักของดามเชื่อนั่งไงอันนั้นบนกับนัดปุ๊กอดอ่ะnhưng mà giờ đại bà dân chỉ nhóm mình nhóm khơi đam chơi thẻ bánh nhóm ở tây kinh khổng năng thế nhóm tây kinh đam chơi lọ ấy mày đấy tạiปุ๊กอดđang bánh có tha nó khổng đam chơi nó vi lọ là sao vì ngọt đam chơi óไอ้ยุบได้กอดเตอร์นั่นคือขมิ้นเพลียงขมิ้นไอ้ที่จังกอดจังบ้านกับหลายวิลจังกอดตะเกียงของดามเชิงแต่บันงอบนั่นไงกอดตะบ่ตังบ่เอียงครูนยังไงไอ้ดอกไปบ่ตังเรียบจำกับหลายเอาหายบ้านน้อมขณีตื้อดังกบแต่ซาแต่ไงนั่งกอดยองกบย้อนแตะเยอะไอ้นั่งอ่ะแต่ด่าสัตว์กระเดาละไอ้ไปเดี๋ยวปุ๊กอดเตอร์ด่าคือกอดเตอร์ด่าเรียงครูนโดยทำมันเนี่ยตื้อขังเชิงมันเนี่ยตื้อขังตะบงมันเนี่ยตื้อขังเล็กไอ้จังแต่ตื้อมันเนี่ยมาตื้อไอ้ปุ๊กอดกับบ้านแผบขณีได้ถ้ากระไล่หน้ากระดอยได้ด่านแตะจับกระโดดนั่งอ่ะกลมพลิกดาวตรงมวยพองดาวตรงนั่งโดยทำมินขนาดกระห้อมขนาดไอ้เนยจอบตรงนั่งเถอะไอ้จำที่เกียรยมปราบปีแฮดพอนั่งบนถ่ายแฮดไอ้กอดตะด่านแตะนั่งจะมาดาวตรงในกระไล่แตะนั่งเถอะไอ้จำที่เกียรยมปราบอ่ะก่อนในทางเลยนั่งกอดแผบขณีจังตะด่ากระไล่นะดาวตรงกระไล่นั่งมวยจังปุ๊กอดกอดดาวตะด่านแตะเห็นครูนจังเถอะเราไปด่าหอยอ้อบันน้อมขณีดาวมากระไล่ตังได้ในโคมดามเชื่องอบนั่งอ่ะดามเชื่อแตะบันนั่งอ่ะไอ้มาดอกหลายตังนั่งเต๋อบ้านน้อมขณีประกาศเพลิงประกาศไอ้ใจขณีเล่งกอยยำไอ้กอยผักสาซอผักไอ้ติดตัวจ้ะนะโดยสารต่อไปนั่งกอดทานในขนมปลายวิลังเงียจังเถอะแต่มีนสาซอผักเต๋อวิกระดาษเหรอจังไปน้องยังอ่ะผักซีสบายยังเต๋อvậyเต๋อเมาจับสัตว์เหมือนแมนเมาแต่จับสัตว์เต้คือเมาเล่งมาเด็กเล่งมาผักซีพองอ่ะvậyเต๋อยังสดับเมาจีบปุกอดนี่เหมือนเดิมลอยเหมือนเดิมโจลปลายผักสาซอจับกระโดดยังนะไอ้ยมผลิตประแจมวยปุกอดต่างใบเนี้ยออดเมียนปีนาเกคลายขมเอาเตไอ้มูลเหตุได้อดคลายนั้นโดยสารแต่อดได้จูบไอ้กอดได้ไปตั้งปีโตก็ถ้ากอดได้จูบดี
ដល់ពេលគាត់អត់ដែរជួបចឹងទៅគាត់អត់ជឿគាត់អត់ខ្លាចហើយមិនត្រឹមតែអត់ខ្លាចទេគាត់ថាពួកគាត់ហ្នឹងពេលខ្លះនិយាយប្រមាថទៅពួកអមនុស្សទៀតដូចថាកន្លែងណាដែលគេថាខ្មោចថាអីចឹងគាត់ដឹងគាត់ស្រែកជេរគាត់ស្រែកថាឲ្យគេចឹងទៅប៉ុន្តែរាល់ដងដែលពួកគាត់ស្រែកអត់ដែរជួបរឿងអីទេអញ្ចឹងកាន់តែធ្វើឲ្យ3នាក់គាត់ហ្នឹងរឹតតែមិនជឿទៀតពេលចុះបើយើងប្រមាថឲ្យអត់មានអីផងនឹងជឿទៅអីមែនទេពេលហ្នឹងពួកគាត់អញ្ចឹងហើយអង្គុយផឹកស៊ីចឹងរហូតដល់ប្រហែលជារៀងយប់បន្តិចណាបាន3នាក់គាត់ហ្នឹងនិយាយគ្នាថាយប់ហ្នឹងត្រូវតែដាក់វេនគ្នាទៅមើលអន្ទាក់ដោយពូបូគាត់ត្រូវទៅមើលអន្ទាក់ម៉ោង9យប់ហើយម៉ោងប្រហែលជា2:10យប់ពូថាទៅម្ដងហើយរហូតដល់ពេលម៉ោង3យប់ពូជាតិទៅម្ដងទៅមើលអន្ទាក់ដែលពូគាត់ដាក់ល្ងាចមិញហ្នឹងណានិយាយទៅដាក់វេនគ្នាហើយគាត់ថាពេលដែលគាត់ចូលព្រៃម្ដងបងប្អូនបដលពួកគាត់រកបានច្រើនណាស់អញ្ចឹងបានគាត់ត្រូវទៅមើល3ដងហើយទៅមើល3ដងដើម្បីអីដឹងហ៎ដើម្បីពេលដែលទៅមើលម្ដងឃើញកដលចូលក្នុងអន្ទាក់របស់គាត់អញ្ចឹងគាត់ត្រូវចាប់កដលហ្នឹងយកមកទុកដើម្បីឲ្យកដលផ្សេងវាចូលអន្ទាក់គាត់ទៀតណាអញ្ចឹងពួកគាត់ត្រូវតែអាសាទៅមើល2-3ម៉ោងទៅមើលម្ដងហើយដល់ពេលនិយាយហើយក៏នាំគ្នាសម្រាកអញ្ចឹងទៅហើយរហូតដល់ម៉ោង9យប់ពេលហ្នឹងពូបូទៅមុនគេពូបូដែលជាម្ចាស់រឿងហ្នឹងគាត់ទៅមើលអន្ទាក់មុនគេហើយពេលគាត់ឡើងទៅហ្នឹងក៏អត់មានប្រាប់មិត្តភក្តិគាត់ទេដោយសារតែមិត្តភក្តិគាត់ម្នាក់គឺដឹងហើយដឹងតែម៉ោង9ពូបូចេញទៅហើយចុះពូបូក៏ដើរចេញទៅហើយគាត់ទៅដំបូងគឺគាត់ទៅមើលអន្ទាក់របស់គាត់ដែលដាក់មុនគេអញ្ចឹងគាត់ដើរសម្ដៅទៅកន្លែងអន្ទាក់គាត់ទៅប៉ុន្តែពូបូគាត់ថាយប់ហ្នឹងគឺជាយប់ដែលល្ងឹតមែនតើដូចថាខែល្ងឹតល្ងឹតឆឹងហ្មងអ្វីដែលគាត់មើលឃើញព្រាលគឺឃើញតែអាភ្នំក្បាលតងោហ្នឹងអាភ្នំអាឡូងអត់មានអីហ្នឹងគាត់មើលឃើញតែភ្នំនឹងព្រាលទេក្រៅពីនឹងមាត់ឃើញអីទេល្ងឹតឆឹងប៉ុន្តែគាត់មានពិលនៅក្បាលគាត់ក្បាលគាត់ពាក់ពិលអញ្ចឹងគាត់ក៏ដើរសម្ដៅទៅកន្លែងអន្ទាក់គាត់ទៅហើយដើរទៅបដើយកអាពិលហ្នឹងចាំងបដើចាំងហ្នឹងគឺមើលតុងដែលពួកគាត់ដោតគាត់ចាំងមើលពីចម្ងាយទៅឲ្យតែឃើញតុងហ្នឹងហើយគឺអន្ទាក់ពួកគាត់ដាក់កន្លែងហ្នឹងហើយចុះពូបូគាត់ក៏ដើរសម្ដៅទៅកន្លែងអន្ទាក់របស់គាត់ទៅប៉ុន្តែគាត់ទៅមើលលើកហ្នឹងគាត់ថាអត់មានបានកដលមួយស្ងាត់ជ្រាបហ្មងហើយអន្ទាក់ដែលគាត់ដាក់ហ្នឹងគឺនៅដូចដើមអត់មានគឺអត់មានស្លាកស្នាមអីសោះនិយាយទៅដូចគ្មានសត្វស្អីមកប៉ះអន្ទាក់របស់គាត់សោះហ្មងអញ្ចឹងពូបូហ្នឹងគាត់ក៏ទៅដើរមើលមកកន្លែងទៀតហើយដើរមើលអន្ទាក់របស់ពូបូហើយពូបូហ្នឹងក៏ត្រូវដើរទៅមើលអន្ទាក់របស់មិត្តភក្តិគាត់ដែររបស់ពូថានិងពូជាតិហ្នឹងដោយសារតែពួកគាត់ដាក់វេនគ្នាហើយមើលឲ្យគ្នាទៅវិញទៅមកអញ្ចឹងពូបូក៏អត់ដឹងទេថាអន្ទាក់មិត្តភក្តិគាត់ដាក់នៅកន្លែងណាប៉ុន្តែគាត់ដឹងទិសថាមិត្តភក្តិគាត់ដាក់នៅម្ដុំនោះហើយទៅដល់ចាំងពិលចាំងអីមើលទៅឲ្យតែឃើញតុងអាហ្នឹងហើយគឺអន្ទាក់មិត្តភក្តិគាត់អញ្ចឹងពូបូគាត់ក៏ដើរសម្ដៅទៅកន្លែងទិសដៅដែលមិត្តភក្តិគាត់ដាក់អន្ទាក់ហ្នឹងទៅហើយដើរបដើចាំងពិលបដើចាំងមើលអញ្ចឹងទៅដល់ឃើញតុងសញ្ញារបស់ពួកគាត់ហ្នឹងហើយពូបូក៏ដើរទៅអន្ទាក់មិត្តភក្តិគាត់ហ្នឹងទៅប៉ុន្តែអំឡុងពេលដែលគាត់ដើរទៅមើលអន្ទាក់មិត្តភក្តិគាត់ហ្នឹងគាត់ថាគាត់ឮសំឡេងអូយគាត់ឮអញ្ចឹងឮដូចសំឡេងមនុស្សប្រុសហើយស្រែកអូយអញ្ចឹងស្រែកដូចឈឺដូចត្រូវអ្វីម្យ៉ាងអូយហើយពូបូគាត់ឮអញ្ចឹងគាត់ក៏ងាកទៅមើលប៉ុន្តែមើលអត់ឃើញអីទេវាល្ងឹតឆឹងមើលឃើញតែអាកន្លែងពិលដែលគាត់ចាំងទេអញ្ចឹងគាត់ប្រឹងចាំងអញ្ចឹងឆ្ងល់ថាសំឡេងវាមកពីណាហើយគាត់តែពីអញ្ចឹងអូយហើយរត់ឃើញទេប៉ុន្តែក្រោយពីសំឡេងអូយមកសទុះហ្នឹងស្រាប់តែឮសំឡេងផាំងដូចគ្រាប់បែកផ្ទុះអញ្ចឹងប៉ុន្តែសំឡេងដែលគាត់ឮហ្នឹងឮពីចម្ងាយមិនមែនឮនៅក្បែរខ្លួនទេណាឮដូចនៅឆ្ងាយដូចគ្រាប់បែកផ្ទុះបឹងអញ្ចឹងហើយបន្ទាប់ពីគ្រាប់បែកផ្ទុះហើយទៀតអូយហើយពូបូតាមមើលទៀតពើនៅលើក្បាលគាត់ហ្នឹងបាយឆ្វេងបាយស្ដាំចាំមើលដល់ពេលចាំងទៅវិញទៅមកស្រាប់តែគាត់ឃើញមនុស្សប្រុសម្នាក់ឈរនៅក្នុងព្រៃប៉ុន្តែពេលដែលគាត់ឃើញហ្នឹងប្រុសម្នាក់នោះដោះអាវហើយពាក់ខោខ្លីត្រឹមជង្គង់ហើយគាត់ឈរបាយក្នុងឲ្យយើងឃើញហ្នឹងហើយសំឡេងដែលគាត់ឮអូយហ្នឹងគឺឮចេញពីមនុស្សប្រុសម្នាក់ហ្នឹងគាត់ឈរបដាគាត់ស្រែកអូយហើយពូបូពេលហ្នឹងគាត់មិនដឹងមិនទេបងប្អូនគាត់ថា 100% អ្វីដែលគាត់ឃើញហ្នឹងមិនមែនមនុស្សទេគឺខ្មោចអាហ្នឹងគាត់ប្រាប់មកអញ្ចឹងហ្មងគាត់ថាការឈររបស់បរិះម្នាក់ហ្នឹងហើយគាត់ស្រែកអូយមែនប៉ុន្តែខ្លួនគាត់ឈរឆ្កឹងដោយរូបចម្លាក់អញ្ចឹងយកពូបូគាត់អារម្មណ៍មិនសូវល្អគាត់នេះរត់ត្រូវក្រោយភ្លាមអត់ទៅមើលថាឯងនឹងណាគេមនុស្សឬខ្មោចអីអត់មើលទេរត់មកកន្លែងតង់ហើយចូលទៅក្នុងតង់បាត់អត់មានប្រាប់ណាគេទេអាហ្នឹងបងប្អូនគឺជាហេតុការណ៍ដែលពូបូគាត់ជួបនិយាយទៅមិញហ្នឹងបានមើលតែអន្ទាក់របស់ខ្លួនឯងទេអន្ទាក់របស់មិត្តភក្តិអត់បានទៅមើលទេពីព្រោះដើរទៅមើលគឺលឺអាសំឡេងអូយហ្នឹងគឺត្រឡប់មកវិញភ្លាមអាហ្នឹងហេតុការណ៍របស់ពូបូហើយរហូតដល់ម៉ោង2:10យប់ហ្នឹងពូថាទៅម្ដងដូចខ្ញុំបានប្រាប់អញ្ចឹងពួកគាត់ដាក់វេនគ្នាអានេះគឺជាហេតុការណ៍ដែលពូថា
ប្រាប់មកតាមក្រោយនិយាយទៅពួកគាត់ជួបហើយបានពួកគាត់មកនិយាយគ្នាតែខ្ញុំយករឿងរបស់ពួកគាត់ហ្នឹងមកភ្ជាប់គ្នាដើម្បីបងប្អូនស្រួលយល់ណាអញ្ចឹងអានេះគឺជាហេតុការណ៍ពូថាម្ដងពូថាគាត់ថាម៉ោង2:10យប់ហ្នឹងដល់ម៉ោងគាត់ងើបទៅមើលអញ្ចឹងពេលដែលគាត់ងើបទៅមើលគឺគាត់ងើបទៅអន្ទាក់របស់គាត់មុនគេទិសដៅដែលគាត់ដាក់ហ្នឹងគាត់ទៅដល់ទៅគាត់មើលហើយគាត់ថាអត់មានដូចគ្នាគ្មានបានកដុលមួយទេស្ងាត់ជ្រាបគាត់ដាក់2 3កន្លែងតែអត់បានសូម្បីតែមួយស្ងាត់ឈឹងហ្មងគ្មានសូម្បីតែស្លាកស្នាមសัตว์ដើរសัตว์វាសัตว์អីគឺគ្មានហ្មងហើយដល់ពេលអត់មានអញ្ចឹងទៅទូនីតិរបស់គាត់គឺត្រូវដើរទៅមើលរបស់មិត្តភ័ក្តិផងទៅមើលរបស់ពូបូហើយនឹងពូជាតិអញ្ចឹងណាអញ្ចឹងពូថាហ្នឹងគាត់ក៏ដើរទៅមើលរបស់ពូបូហើយគាត់ដើរមើលអញ្ចឹងទៅល្ងឹតមែនតើពិបាកនឹងរកណាប៉ុន្តែអ្វីដែលគាត់រកហ្នឹងគឺរកទុងអាហ្នឹងបងប្អូនគឺជាហេតុផលដែលពួកគាត់ដោតទុងគឺដើម្បីដឹងថាកន្លែងណាដាក់អន្ទាក់អញ្ចឹងពូថាគាត់ក៏ដើរមើលអញ្ចឹងទៅចាំង7ផងអីផងហើយដើរមើលមកសទុះបានទៅឃើញទុងរបស់ពូបូដែលគាត់ដោតនៅអន្ទាក់គាត់ហ្នឹងហើយពូថាឃើញភ្លាមបញ្ញាប់ដើរទៅមើលអន្ទាក់មួយហ្នឹងប៉ុន្តែអំឡុងពេលដែលគាត់ដើរទៅមើលហ្នឹងគាត់ថាគាត់ឮសំឡេងមនុស្សហួចឮដូចលក្ខណៈថាឮរបៀបអញ្ចឹងហើយបច្ចៈណាបងប្អូនអានេះមកពីដណ្ដប់យប់នៅក្នុងព្រៃហើយសួរថាមនុស្សណាតនេមកហួចនៅហ្នឹងមែនទេយកពេលនឹងពូថាគាត់ឮភ្លាមគាត់ភ្ញាក់ណាហើយគាត់បែរមុខទៅក្រោយមើលអាផ្លូវដែលគាត់ដើរមកហ្នឹងពីព្រោះគាត់ខ្លាចមិត្តភ័ក្តិគាត់មកតាមខ្លាចមិត្តភ័ក្តិមកតាមមិត្តភ័ក្តិហួចហៅយើងអញ្ចឹងហ៎អញ្ចឹងគាត់ក៏បែរមុខទៅក្រោយមើលប៉ុន្តែបែរទៅក្រោយមើលអត់មានឃើញអីទេគ្រប់យ៉ាងល្ងឹតឆុងពេលគាត់ចាំងបានធម្មតាគឺមើលឃើញតែប៉ុណ្្នឹងល្ងឹតឆុងអត់មានឃើញអ្នកណាទេហើយសំឡេងហួចហ្នឹងនៅតែហួចចឹងហើយបន្ទាប់ពីអាសំឡេងហួចហ្នឹងហើយចាប់ផ្ដើមនិយាយថាអាសំឡេងក៏បែកទឹងប៉ុន្តែឮពីចម្ងាយឮដូចនៅឆ្ងាយពីយើងចឹងហើយបន្ទាប់ពីអាក្របបែកហ្នឹងហើយសំឡេងហួចហ្នឹងមកទៀតប៉ុន្តែមកឮជាងមុនលោកហ្នឹងលក្ខណៈថាលោកហ្នឹងលក្ខណៈហួចមកទំហឹងហ្មងហើយពូថាពេលហ្នឹងក៏ដៅចិត្តដែរណាថាអាណាគេចង់លេងជាមួយគាត់អាណាគេចង់បន្លាចគាត់អីចឹងហ៎ចឹងគាត់ក៏ចាំងពើមើលក្រោមដើមឈើហ្នឹងប៉ុន្តែមើលយ៉ាងណាក៏មើលមិនឃើញដែរដល់ពេលមើលផ្នែកខាងក្រោមអត់ឃើញក៏យកពើហ្នឹងចាំងទៅលើដើមឈើហើយគ្រាន់តែអាចង្វាក់ដែលគាត់ងើយកឡើងទៅមើលលើដើមឈើហ្នឹងគាត់ថាគាត់ឃើញមនុស្សប្រុសម្នាក់ដោះអាវអង្គុយនៅលើមែកឈើពេលដែលគាត់ងាកឡើងទៅមើលហ្នឹងហើយអ្វីដែលសំខាន់ណាប្រុសម្នាក់ហ្នឹងវាកំពុងតែហួចដាក់ពូថាវាធ្វើមាត់ស្រួចដូចលក្ខណៈមនុស្សហួចមនុស្សធ្វើមាត់ស្រួចហួចហ្នឹងវាអង្គុយលើមែកឈើហើយវាហួចមើលមុខមកពូថាហើយពូថាគាត់ឃើញអញ្ចឹងគាត់ភ្ញាក់មែនទែនគាត់បែរមុខចុះក្រោមវិញពីព្រោះពេលហ្នឹងអត់ដឹងទេថាមនុស្សឬខ្មោចពេលហ្នឹងងាកមុខចេញមកសិនណាហើយងាកមុខមកក្រោមភ្លាមបិទពិលសិនបិទពិលឲ្យតាំងចិត្តតាំងស្មារតីហើយបានគាត់ហ្នឹងសម្រាប់ចិត្តថាបើកពិលទៅមើលម្ដងទៀតពីព្រោះចង់ដឹងថាអាហ្នឹងមនុស្សឬខ្មោចប៉ុន្តែគ្រាន់តែគាត់បើកពិលនៅថ្ងាសគាត់ហ្នឹងគាត់ណាចុចបើកពឹបអាប៉ែដែលអង្គុយនៅលើដើមឈើមិញហ្នឹងឥឡូវនេះវានៅមុខគាត់ហ្មងគឺបើកពិលពឹបអាហ្នឹងឈរនៅមុខហ្មងដូចវាភឹបមកហ្មងពូថានេះឡើងប្រកាច់ផ្ងាក្រួយហើយពេលនោះច្បាស់ហើយខ្មោច 100% ហើយដល់ពេលច្បាស់អញ្ចឹងហើយចាំកាលទៀតរត់ទៅកន្លែងតង់វិញហើយរត់ទៅគឺដូចពូបោអញ្ចឹងរត់ចូលទៅក្នុងតង់អត់មានប្រាប់ពីណាម្នាក់ទេរត់ចូលទៅលក្ខណៈសងំភ័យញ័រហ្នឹងតែហ្នឹងមនុស្សអត់ខ្លាចខ្មោចណាប៉ុន្តែពេលជួបទៅខ្លាចហ្មងហើយបានអីមិនខ្លាចបើលេងជប់មកកដាមុខអញ្ចឹងមិនខ្លាចមែនទេហើយអាហ្នឹងគឺជាហេតុការណ៍ដែលពូថាជួបហើយគាត់រត់ចូលទៅក្នុងតង់ទៅក៏សងំអញ្ចឹងទៅហើយរហូតដល់ពូជាតិម្ដងអានេះរឿងរបស់ពូជាតិវិញណាពូជាតិហ្នឹងគឺជាបុគ្គលចុងក្រោយគេដែលគាត់ត្រូវទៅមើលអន្ទាក់ចាប់កដុលហ្នឹងណាហើយពេលវេលាដែលគាត់ទៅហ្នឹងគឺម៉ោង3យប់អញ្ចឹងដល់ម៉ោង3គាត់ងើបទៅហ្មងហើយពួកគាត់ទាំង3នាក់មាន skill ពិសេសមួយគឺពួកគាត់អត់មាននាឡិកាទេបងប្អូនតែពួកគាត់ដឹងហ្មងថាម៉ោងនេះម៉ោង3ម៉ោងនេះម៉ោង2:10អាហ្នឹងគាត់ប្រាប់មកអញ្ចឹងគាត់ថាគាត់ដឹងហ្មងគាត់មើលមេឃមើលផ្កាយទៅគឺគាត់ដឹងហើយអញ្ចឹងពេលហ្នឹងពូជាតិគាត់ថាក្នុងអំឡុងពេលម៉ោង3ហ្នឹងគាត់ក៏ងើបទៅមើលអន្ទាក់ចាប់កដុលទៅហើយពេលដែលគាត់ងើបគឺដោយដើមអត់មានដាស់អ្នកណាអ្នកណីទេពីព្រោះម្នាក់គឺដឹងហើយអញ្ចឹងងើបទៅបែបស្ងាត់ណាអញ្ចឹងពូជាតិក៏ដើរទៅមើលអន្ទាក់របស់គាត់មុនគេហើយពេលដែលពូជាតិគាត់ដើរទៅមើលអន្ទាក់របស់គាត់គាត់ថានៅអន្ទាក់របស់គាត់ហ្នឹងបានកដុលច្រើនមែនទែនអត់ដូចពូពីរអ្នកមុនទេណាពូពីរអ្នកមុនទៅមើលអន្ទាក់ស្ងាត់ជ្រាបអត់មានកដុលអត់មានអីប៉ុន្តែពូជាតិនេះគាត់ថាអន្ទាក់គាត់បានកដុលច្រើនមែនទែនហើយដល់ពេលគាត់ឃើញហ្នឹងគាត់ក៏យកកដុលដែលចូលអន្ទាក់គាត់ហ្នឹងមកដាក់នៅក្នុងធុងរបស់គាត់ទៅខ្ញុំមិនដឹងស្អីហ្នឹងបងប្អូនណាសំហៅថាធុងណាគាត់ក៏ចាប់ដាក់ធុងរបស់គាត់ដែលគាត់យកទៅហ្នឹងហើយចាប់ដាក់ទៅគាត់ដាក់អន្ទាក់ 2-3 កន្លែងបដោចូលមកកន្លែង 4-5 ក្បាលមកកន្លែង 4-5 ក្បាលគាត់ណាគាត់ចាប់មកហ្នឹងជិត20 ក្បាលអាកន្លែងដែលគាត់ដាក់ហើយដល់ពេលគាត់ប្រមូលកដុលកន្លែងគាត់ដាក់នឹងហើយគាត់ក៏ដើរសម្ដៅទៅកន្លែងពូបូដើម្បីទៅមើលអន្ទាក់របស់ពូបូម្ដង
ហើយដើរបដាចាំង7ចឹងទៅចាំង7រត់ទុងហើយចង់រហូតក៏ទៅដល់កន្លែងពូបូហើយពេលដែលគាត់ដើរទៅដល់កន្លែងពូបូគាត់ថាគាត់ឃើញអន្ទាក់នៅកន្លែងពូបូហ្នឹងក៏ដុលច្រើនដូចគ្នាចូលក្នុងអន្ទាក់ពូបូច្រើនមែនតើអញ្ចឹងពូជាតិនឹងចាំកាលចាប់កដុលហ្នឹងដាក់ចូលធុងរបស់គាត់ទៀតមកចាប់យកប៉ុន្តែអំឡុងពេលដែលគាត់ចាប់ហ្នឹងគាត់ថាគាត់ឮសំឡេងមនុស្សប្រុសម្នាក់ស្រែកចេញមកដោយសំឡេងដែលគាត់ឮហ្នឹងគឺមកផ្លូវនេះស្រែកដូចលក្ខណៈហៅយើងទៅមកផ្លូវនេះហើយពេលហ្នឹងវាល្ងឹតវាមើលអត់ឃើញឮតែសំឡេងអញ្ចឹងពូជាតិនេះគាត់ក៏បែរមុខពិលគាត់ហ្នឹងបែរមើលឆ្វេងមើលស្ដាំអញ្ចឹងទៅប៉ុន្តែអត់ឮទេឮតែមកផ្លូវនេះហើយពូជាតិនេះមនុស្សគាត់នេះដែរមនុស្សគាត់ដូចថាគាត់ខ្លាំងដែរគាត់ឮសំឡេងស្រែកមកអញ្ចឹងទៅគាត់ក៏ស្រែកទៅវិញមកគាត់ថាណាគេហាសំឡេងនោះគាត់តែពីអញ្ចឹងមកផ្លូវនេះពូជាតិនេះដើរមើលបដ ாய் គាត់ចង់ដឹងថាសំឡេងដែលឮស្រែកហ្នឹងជានរណាគេហើយតាមពិតបងប្អូនអានេះគឺជាដំណំគេថាឮសំឡេងអីនៅក្នុងព្រៃអត់ឲ្យឆ្លើយតបអត់ឲ្យស្រែកទេមែនទេប៉ុន្តែពូជាតិនេះប្រហែលជាគាត់អត់ជឿហើយពេលហ្នឹងគាត់អត់បានគិតទៅលើរឿងខ្មោចអញ្ចឹងគាត់ឮសំឡេងហ្នឹងគាត់ក៏តាមទៅគាត់ក៏ស្រែកសួរវិញគាត់ថាណាគេហៅថាសំឡេងហ្នឹងមកផ្លូវនេះអញ្ចឹងពូជាតិហ្នឹងបែរមើលបែរទៅវិញទៅមកអត់មានឃើញអីទេរហូតដល់គាត់ដើរទៅដល់កន្លែងភ្នំក្បាលតងោលហ្នឹងអាភ្នំអាឡូហ្នឹងគាត់ថាគាត់ដើរទៅដល់ហ្នឹងគាត់ឮសំឡេងហ្នឹងកាន់តែឮទៅថាមកផ្លូវនេះអញ្ចឹងគាត់មិនដើរសំដៅទៅកន្លែងភ្នំហ្នឹងកាន់តែជិតមែនទេដោយសារឮសំឡេងកាន់តែខ្លាំងទៅអញ្ចឹងមានន័យថាអាសំឡេងហ្នឹងមកពីប្រភពហ្នឹងអញ្ចឹងគាត់ដើរសំដៅទៅភ្នំហ្នឹងទៅស្រាប់តែគាត់ដើរជិតទៅដល់ភ្នំហ្នឹងគាត់ថាគាត់យកពិលគាត់ចាំងនៅកន្លែងជើងភ្នំគាត់ឃើញមនុស្សម្នាក់អង្គុយនៅក្បែរជើងភ្នំហើយអង្គុយបែរខ្នងហើយអង្គុយនៅទីវាលហ្នឹងអត់មានដើមឈើអត់មានអីបាំងទេនិយាយទៅយើងគ្រាន់តែចាំងពិលពុបយើងឃើញច្បាស់ហ្មងថាគឺជាមនុស្សប្រុសម្នាក់អង្គុយបែរខ្នងហើយអង្គុយដោះអាវហើយសំឡេងដែលគាត់ឮមកផ្លូវនេះហ្នឹងគឺចេញពីអាពូដែលអង្គុយហ្នឹងអញ្ចឹងពូជាតិណាមនុស្សអត់ខ្លាចដើរសំដៅទៅពូម្នាក់ហ្នឹងមកហើយដើរទៅដល់ស្រែកសួរណាថាបងបែងណាគេបែងមកធ្វើអីនៅហ្នឹងបងចេះទៅហៅណាហើយពូជាតិគាត់ថាគាត់ដើរចិត្តដល់ពូម្នាក់ហ្នឹងប្រហែលជាខ្វះតែ4ជំហានទៀតទេដល់ពូម្នាក់ហ្នឹងស្រាប់តែពូម្នាក់ហ្នឹងងាកមុខមកមើលគាត់ហើយពេលដែលពូម្នាក់ហ្នឹងងាកមុខមកពិលរបស់ពូជាតិនេះចាំងចំមុខពូម្នាក់ហ្នឹងពេញហើយរូបភាពដែលពូជាតិឃើញគឺពូម្នាក់ដែលងាកមុខមកហ្នឹងភ្នែកគាត់នេះឡើងរូងឡើងខ្មៅឡើងធ្លុះចូលទៅក្នុងនិយាយងាយទៅគឺអាពូហ្នឹងអត់មានគ្រាប់ភ្នែកឡើងប្រហោងខ្មៅអីចឹងណាហើយងាកមុខមកហើយស្រែកប្រាប់ពូជាតិហ្នឹងមកផ្លូវនេះពូជាតិនេះឡើងបកាច់ផ្ងាក្រោយហើយគាត់តែឃើញចឹងអាកដុលដែលគាត់រើសបានទាំងប្រមាណគាត់តម្លាក់ចោលនៅហ្នឹងហ្មងភ័យពេករត់ទៅតាំងហើយដូចពីអ្នកមុនចឹងចូលទៅក្នុងតាំងសង្ងំអត់មានស្រែកអត់មានប្រាប់នរណាម្នាក់ទេហើយអាហ្នឹងបងប្អូនគឺជាហេតុការណ៍ដែលពូជាតិគាត់ជួបនិយាយទៅម្នាក់ជួបរៀងខ្លួនហើយរត់ចូលតាំងភ័យញ័រចឹងទៅហើយលុះរហូតដល់ផឹកព្រលឹមប្រហែលជាម៉ោង5ម៉ោង6ព្រឹកហ្នឹងបានពូគាត់ទាំងអស់គ្នាងើបមកប៉ុន្តែងើបមកតែ2នាក់ទេគឺពូបូហើយនិងពូថាគឺមានតែ2នាក់គាត់ហ្នឹងចេញពីតាំងមកហើយពូជាតិអត់ព្រមចេញពីតាំងទេដល់ពេលពូបូអត់ឃើញពូជាតិចេញពីតាំងគាត់មិនឆ្ងល់មែនទេគាត់ក៏ដើរទៅមើលតាំងពូជាតិទៅស្រាប់តែចូលទៅមើលតាំងពូជាតិអត់មានឃើញពូជាតិនៅក្នុងតាំងមិនដឹងជាពូជាតិទៅណាអញ្ចឹងក៏នាំគ្នាស្រែកហៅណាគាត់ហៅគាត់ថាអាជាតិឯណាហើយស្រែកទៅអត់មានអ្នកណាឆ្លើយតបមកវិញទេស្ងាត់ជ្រាបពូបូពូថានឹងខំប្រឹងស្រែកហៅពូជាតិហ្នឹងស្រែកយ៉ាងណាក៏រកមិនឃើញដែរប៉ុន្តែចុងក្រោយ2នាក់គាត់នេះទៅជួបពូជាតិនៅលើភ្នំក្បាលតងោលភ្នំអាឡូហ្នឹងគឺពូជាតិនេះគាត់ទៅអង្គុយនៅលើកពូភ្នំហើយដូចប្រាប់ចឹងមុនភ្នំហ្នឹងវាអត់ធំទេវាគ្រាន់តែជាដីទួលទំហំធំមួយចឹងណាហើយពួកគាត់ចូលចិត្តហៅភ្នំចឹងណាប៉ុន្តែការពិតវាមិនមែនភ្នំធំអីទេភ្នំមុំទេដើរឡើង5នាទី10នាទីដល់ហើយគាត់ឃើញពូជាតិហ្នឹងអង្គុយនៅលើភ្នំហ្នឹងអង្គុយឆ្កឹងហ្មងអង្គុយដូចគ្មានវិញ្ញាណចឹងយើងហៅក៏គាត់អត់ឆ្លើយហៅមិនក៏មិនឆ្លើយរហូតដល់2នាក់គាត់ឃើញចឹងដូចថាមិនសូវស្រួលក៏រត់ឡើងទៅលើភ្នំហ្នឹងទៅរហូតទៅប៉ះពូជាតិទៅប៉ះស្រែកហៅគាត់បានគាត់ភ្ញាក់មកហើយគាត់ភ្ញាក់មកហ្នឹងគាត់ដូចភ្ញាក់ពីគេចឹងហើយដល់ពេលគាត់ភ្ញាក់មកគាត់ភ័យគាត់ដូចអត់ដឹងខ្លួនណាគាត់ថាហេតុអីគាត់នៅហ្នឹងហើយពីណានាំគាត់មកហើយគាត់ស្រែកជេរពូបូពូថាទៀតថាឯងនាំអញមកនឹងធ្វើអីចឹងណាទាំងដែលគាត់ដើរមកខ្លួនឯងសោះហ្នឹងហើយពូបូពូថាហ្នឹងក៏ជេរពូជាតិហ្នឹងទៅថាអាឡប់ឯងដើរមកខ្លួនឯងអញមាននាំឯងមកណានេះអញឃើញឯងអង្គុយនៅហ្នឹងបានអញមកហៅឯងនេះ
anh nhặt ban nom mày mau tí hay mau khuôn ai giống nè ở đâu bây giờ khi tôi mới máu ban nom bù chiết nữa mau cái lạnh tăng mình mau đi tha sầm rô là rắm sầm rô lấy có đó rồi sao bây nó còn nhặt mà hơi còn phơi mình tên đôi mình ư miền bẩn lăng bẩn lẹ không khuôn nhá còn tay làm lông pe để nom bù chiết cho bị lỡ nông các bạn thằng áo đúng á cho màu tới bàn phụ quát tới khơi thông đại bù chiết do đã cả đó dùng mình nhở đại dùng mình bù chiết mình chập cả đó bàn tràn mình ấy hay còn do cả đó nó đã thùng hay còn khơi mọi còn rốt rồi chắc thùng nó bị chủ nó cái lại nè trong bộ bô quạt khơi nhất quạt có từ đó thùng nó mà mưa tới còn tay bông bôn đang nghe pe là quạt vô thùng nó mà mưa lá cứ ăn miên cả đó thế miên ta đông thò chắc miên này thầm mày miên này thắp bù chiết dùng mình nhé quạt thử đông thò đã nó không thùng nâng cứ vi mình mến sát cả đó thế biết chứ đông thò ta dùng nó quạt khơi chỉ cả đó lá lấy nó chụp lại mình tên bù chiết quạt bật chia ai quạt thành dục nó á quạt khơi cả đó quạt khơi cả đó trôn thế quạt chở này chẳng hay quạt chắp bán đã nông thùng và quạt chắp bán đã thùng hay thông quạt nó vi miên có một bất miên ấy thầm thử á chẳng cả đó chơi nhặt ban thế còn tép thật nó á bộ bô ta mới ót miên cả đó xong bây ta mặc cả bà miên ta đông thầm mỏ đọc về trong mình đang dậy mấy á còn nom bù chiết nó màu cả lành tăng màu nom khniền cùi nom khniền sùng rô là ram ao bờ lưng bờ lẹ màu vinh nhớ nè hãy bán chắp đá mới đẹp chắp màu vàng tầng ó nữa tăng ấy xem tệ xem nó tránh bị bày màu vàng màu chẳng sợ rộng máu dục mình nữa phụ quạt ót miên ban cả đó xong bây ta mặc bảo ót miên ban sao mỏng hay có thả nữa cứ chỉ lực tim mùi hào để quạt ro cả đó ót ban sao ro đón châu bày lực na có bàn này tại lực ní ót bàn chẳng có tạm nữa nè hay bàn nom kia tránh bị bày nâng máu hay bây đại tránh bị bày nâng tập theo riêng luôn mà nè cất tha rương nâng cho phải nè mà nè cất tha miên nâng ấy cả lang tiệt còn tay cả long vì nâng bà hai chỉ bay 4 ngày bộ bô có tha bù chiết á lẽ luôn trừ hơi chui thôn mình tên bù chiết đại chiêu bọc cô trong cao đại tầm 10 tẻ đúng á đại tờ chua bờ rom này cùi bài một màu này cả hông ấy nữa nâng bù chiết nữa có lẽ luôn trừ hay bộ bô chỉ muốn nâng bù tha admin ấy thì thôi mà cứ thôn đã bù chiết mà này ai á đọc về trong tứ bộ bô nữa có từ mơ bù chiết từ mơ đo tẻ số tha cát ấy hay mạch bán trừ mạch bán ấy chẳng ó bán bù chiết nâng có prap tha chụp là á quạt khơi miên mà nước pro mà nè mà ro quạt ro dục cào pe đã phụ quạt tranh bị prey nữa mà ro quạt ro dục hay sợi bịa trai mau phơi đi mau đi mau phơi đi mau phơi đi sợi chẳng á sao họ dục quạt kinh khuyên ban thế hơi dục khai tí ra phụ chiết đối thang quạt khai quạt ọt trong khoai chỉ mũi sầm lấy để quạt lư nữa sạp ta quạt ọt khoai phím mà ro mà nè đúng á sợi chê quạt rồi tham mau đi hãy mau ọt lư mau đi hãy mau ọt lư ai mình mau thì anh cho chỉ bớt rải nhá mau đi cứ biết bắt khăm ở dương tư á hay đâu bây bù chiết quạt khơi chẳng quạt lư chẳng hỏa giúp á quạt tư chỉ trừ hay phải che nào bốn quạt khơi to nằng phèn mà mình vô sạp ấy nè cứ lẽ cả ta bao phèn máu khơi pro mà nè nâng nâng không bắt tông quạt á hay phèn cả hông ăn miên khọp phèn ăn miên ấy nữa á hay đâu bây trong tư pina mình khai mày nè nhưng chẳng hay bàn bù chiết quạt lẹ luôn trừ cái sao tại quạt khai pe hay quạt tham miên dục mùi nữa ha quạt bị nằng slap áដោយសារតែយប់ហ្នឹងគាត់កំពុងតែគេងប៉ុន្តែគាត់ថាគាត់ថប់ខ្លួនមែនតើដូចមានអ្វីសកត់ណាប៉ុន្តែដល់ពេលគាត់បើកភ្នែកមកមើលគាត់ឃើញអាបងម្នាក់ហ្នឹងឈរនៅលើខ្លួនគាត់ប៉ុន្តែអាបងម្នាក់ហ្នឹងគាត់អត់មានជើងទេហើយគាត់អត់មានជើងមិនមែនជើងគាត់អាលាយឬមួយក៏អីណាជើងគាត់គឺអាលួយជើងគាត់ដូចលក្ខណៈថាបាក់ឬមួយក៏ដាច់បាត់អញ្ចឹងគឺឃើញតែត្រឹមជង្គង់ហើយមានឈាមមានអីហូរមកអញ្ចឹងប៉ុន្តែគាត់សកត់នៅលើពូជាតិហើយនៅតែនិយាយដូចដើមមកនេះមកផ្លូវនេះមកផ្លូវនេះហើយសកត់ពូជាតិបែបហ្នឹងសឹងអាទល់ភ្លឺសឹងគាត់ដាច់ខ្យល់ហើយពូជាតិគាត់ជួបហេតុការណ៍បែបហ្នឹងប៉ុន្តែគាត់អត់បានយករឿងហ្នឹងប្រាប់អ្នកផ្ទះគាត់ទេគាត់គ្រាន់តែសួរអ្នកផ្ទះគាត់ថាមានឃើញអីអត់មានលឺអីអត់អ្នកផ្ទះគាត់អត់មានអ្នកណាឃើញអត់មានអ្នកណាលឺអីទេគឺលឺតែពូជាតិហ្នឹងហើយដល់ពេលគាត់អត់ប្រាប់រឿងហ្នឹងទៅអ្នកផ្ទះគាត់ក៏អត់បាននាំគាត់នឹងទៅរកគ្រូទៅរកលោករកអីដែរប៉ុន្តែឥឡូវនេះពូបូមកសួរគាត់អញ្ចឹងគាត់ប្រាប់ពូបូដល់ពេលពូបូដឹងព័ត៌មានហើយពួកគាត់ចូលព្រៃទាំងអស់គ្នាអញ្ចឹងទៀតគាត់អាចនឹងយល់ណាពូបូហ្នឹងក៏នាំពូជាតិហ្នឹងទៅវត្តនាំទៅរកលោកតាឲ្យលោកតាជួយស្រោចទឹកស្រោចអីឲ្យដូចថាភាសាឡើងជាងមុនអញ្ចឹងណាហើយពូជាតិហ្នឹងគាត់ក៏ទៅដែរពីព្រោះពេលហ្នឹងពេលមនុស្សដែលមិនជឿទៅលើរឿងខ្មោចគឺចាប់ផ្ដើមជឿហើយដោយសារតែវាច្បាស់នឹងភ្នែកពេកហើយពួកគាត់ទៅវត្តហ្នឹងគឺទៅទាំង3នាក់ទៅដល់ក៏លើករឿងរ៉ាវដែលពួកគាត់ជួបនឹងជម្រាបទៅលោកតាហើយលោកតាក៏មានសង្ឃដីកាមកបែបងាយស្រួលយល់លោកតាថាគេតាមពូជាតិមកហើយមូលហេតុដែលគេតាមពូជាតិមកហ្នឹងគឺដោយសារតែពូជាតិនេះទៅនិយាយជាមួយគេទៅរាក់ទាក់គេគឺលោកតាមានសង្ឃដីកាថាយើងចូលព្រៃយើងអត់គួរទៅនិយាយទៅស្រែកជាមួយអ្នកណាអ្នកណីទេពេលដែលយើងឮសំឡេងអីប្លែកៗអញ្ចឹងយើងធ្វើអត់ឮទៅនៅពេលដែលយើងគ្រាន់តែស្រែកអញ្ចឹងពុបគឺពួកអមនុស្សទាំងអស់ហ្នឹងវាចាត់ទុកថាយើងនឹងទទួលវាមក
vì chặt tục thay dương nó đôi ta rẻ tẹt cho mùi bia chẳng biết mà tam dương bàn nó cứ ắt này lục tam bên xong thì cá máu bốn cứ ham cung đi dây cùng rẻ tẹt cho mùi sầm lên play ấy nó không bày còn là dương giấy bốc cứ tam dương phim chắc hết bạn miên tập bộ chiết nó nghe đại vì nhiên nơi play nó mà tam á cứ đi sang tập bộ chiết sẽ hai cái hả thế na cái có sẽ chẳng á nó bạn cái tam màu hay cái mình trong tam thế na cái xong là trong do chỉ vật bộ chiết từ tiệt đời xa tao bị nhiên bỏ đó mà nè nó á slap nó mà đồng nồng hay có trong ở bộ chiết từ chuyển nuốt quạt đại cái hai ta trường cọp chẳng á còn tay sầm nang đại bộ chiết đôi ta còn mình toàn chỉ vật còn nơi miền bòn miền ấy chẳng nè chẳng lục ta có chui đó lục ta thua bị thi sỏi tật sỏi ấy hay thua bị thi đành bị nhiên bỏ đó mà nè nó từ bình từ hay đặc biệt thua bị thi hói bộ chiết nó có chập đam và xào mà đó tỉnh là hốt màu thò mà nào bình ở đâu bộ quạt thò mà đá bạn bộ quạt do rừng ra để chụp nữa mò nhảy kia thả đi chụp che anh chụp cho bộ bô chụp che nhớ nè đâu bên mò nhảy kia chọp kia tới ban đăng tha bộ rót để bộ quạt chụp nữa cứ chia bộ rót tay mũi còn đã tha chụp style khó kia hay bộ bố chụp xẻo trên kỳ bộ bố còn đã chụp bộ rót mà nè nó cho bài khổng hay sai ôi nữa hay bộ bố rốt phim anh mới ngõ chờ nè anh nó bộ bố bao bù tha với hiện thôn tịch bù tha khơi bỏ mà nè nó cùi hụt nó lơ mai chờ hết thơm mót suối hụt mà dương điện và ta còn phay bế còn bật bờ hay tăng smart đây mà giờ tu như thế này hay chậm bao mơ mà đòn tiền để sao chọn đằng à vẫn tại còn nó bao bờปุ๊บbong đàn cùi nó lơ mai chờ nữa viết phò nó được một quạt nè còn nó bao bờปุ๊บcho một dương mà hay anh nó mình bật cách bù tha bật cách đặt pha thôi khỏi nè hay rốt từ tăng từ nó ở đây nó bù tha chú bác nó hiện thôn đấy nè còn tai bù chiết này thôn trên đường tiền bù chiết tên giấy cho mỗi kê lưu sầm lễ nhá mau lên đi lưu sầm lễ những cái rẻ tẻ cái bàn cọt từ hay cọt tới khơi pu mà nó nghiệm một máu bài một máu mình khop này cho rung hay sấy máu lên đi ồ sao hạng mình thấy nó chẳng hay bàn bù chiết cọt thôn trên kia hay kê mà tam cọt cứ để xa cọt nhỉ tôi sẽ hai cái tôi sẽ xua cái chẳng kê mà tam hay cào máu ông bốn bảy nè còn nó có thực sự bỏ miền mờ thà nơi cái lạnh để còn từ rồi cái đó dụng nó cái lạnh nó thọp miền bỏ ấy hay nó mà đông nó thọp miền bỏ đó na slap out chẳng nè đọc với con sơ bị nè phum bị nè đã đau prey tới đầm bón nâng tới ban con đăng bỏ miền tha nơi mà đông nó cứ thọp miền bỏ đó mà nè đại quạt trôi từ không prey hay quạt trôi từ đó sát rồi đôi bộ quạt chẳng còn ta bỏ đó mà nè nó quạt trôi tại anh thì hay bây giờ quạt trôi là quạt sầm nà cả quạt từ tròn min quạt tròn mình hay quạt slap nó không prey nó mình lại nát đắng là hốt đó xạ sập quạt miền khăn miền ấy hói bản nè để quạt đào prey tới quạt thông khăn thông ấy cho nó quạt mình tầm mưa là vì quạt tầm mưa cứ khơi chắc khơi xạ sập để đặt trường cho tròn mình ở trường đài nơi tiền mày đấy cứ đặt trường tịch tịa hay đọc về bù bô bù tha bù chiết quạt từ ban nằm nâng hói ban cục dáng cứ như chi chầm lại còn mỏng đầm 100 bạch từ xu nè nà thì cứ bù bô quạt đâng mỏng tha nè để quạt chụp nữa cứ pu mà nè để tròn mình nữa hạ sầm lên crop bay để con lừa một con trăm ba đấy lúc bưng hay ôi nó bưng nữa không bọn nó cứ min việc tu ha hay vì nhiên bảo đó mà nè nó hai gì con phẳng phẹp dương con đôi tha con prăng phải dỗ dương tha con slap để xa tròn min con slap nơi cái bãi nâng con nơi nâng chẳng á và ta con giấy ớt ba nó rồi với con giấy ớt bán con mau bay play chẳng thôi mau ôi hay mong quý hút nó lên mày chơi hay hai buổi chiết mau play đi con hai mau play đi nó nghe bông bông cứ play nâng anh cứ chỉ cả lại để pu mà nè nó con tròn min cứ con slap nó cả lại nâng con trong hai buổi chiết nâng để chui con từ do phải lần con từ tia bên ấy chẳng ngó và tay con dễ ba nó chẳng con cổ giấy của bot chẳng tới mau đi hay mấy bị na vô rồi đấy ở đâu buổi chiết con vô bàn tay buổi chiết nhé từ rẻ tẻ cọt từ sợi hai cọt chẳng miên tập buổi chiết mà nè thì để con tam bán á những con có ao buổi chiết nâng từ trầu nó lửa nung từ kỳ nó lửa nung đôi lẽ khả năng thà cọt chi diêm phép á thà cọt sắm lên nâng chui cọt phong hay buổi chiết nấy ắt vô ắt chui là bị ắt chui pu mà nè nó còn mà tam buổi chiết đỏ tẻ mau buổi chiết xong hay mà hai buổi chiết tới plei đi nơi tập buổi chiết ắt vô thằng mấy bà cọt ắt vô mày này cọt chui hay đọc về buổi chiết cọt chui vị nhiên bảo mà nè nó bà chỉ cọt khẩn á đọc về cọt khẩn cọt có trắng do chỉ vượt buổi chiết nó tới chỉ nuôi cọt bình đại phía xa xa mạnh cái hà ta trường cọp chẳng nè phần thấp bà sân chỉ trong do chỉ vật buổi chiết còn mình nghe đây to tạo buổi chiết nữa từ cái anh phun có ba thằng áo nó mà đón kiện chẳng hay bạn cọt chơi tao mà hổ buổi chiết mau play đi chẳng ai hay buổi chiết nơi tạo từ
រហូតដល់ទៅជួបលោកតាបាទលោកតាជួយមកលោកតាមានសង្ឃដីកាប្រាប់បែបហ្នឹងហើយលោកតាមិនត្រឹមតែជួយពូជាតិទេណាលោកតាជួយវិញ្ញាណបរោះម្នាក់នោះទៀតដោយថាធ្វើពិធីឲ្យបរោះម្នាក់ហ្នឹងគាត់វិញ្ញាណគាត់រកផ្ទះឃើញវិញហ្នឹងណាហើយហ្នឹងអង្វរគឺជារឿងរ៉ាវនិងបទពិសោធន៍របស់ពួកគាត់ទាំង3នាក់ដែលចូលទៅព្រៃយប់ហ្នឹងទៅរកកដិលប៉ុន្តែអត់មានបានកដិលទេបែរជាទៅជួបខ្មោចហើយជួបម្ដងម្នាក់តែដល់ពេលយករឿងមកនិយាយគឺខ្មោចតែមួយបរោះតែមួយហើយហេតុផលអីបងប្អូនដឹងទេដែលគាត់អត់ប្រាប់គ្នាពីព្រោះពួកគាត់ជួបហើយរត់ចូលតាំងអត់មានប្រាប់គ្នាថាអីអញឃើញខ្មោចអត់មានទេមែនទេបងប្អូនដឹងហេតុផលអីហ៎គឺដោយសារតែពួកគាត់ខ្លាចខ្មាស់គេខ្លាចខូចមុខពួកគាត់3នាក់ហ្នឹងគឺជាអ្នកដែលប្រកែអួតថាខ្លួនឯងហ្នឹងអត់ខ្លាចខ្មោចទេអញ្ចឹងដល់ពេលគាត់ខ្លាចគាត់អត់ហ៊ានប្រាប់ទេគាត់ខ្លាចមិត្តភក្តិគាត់ហ្នឹងមើងងាយខ្លាចមិត្តភក្តិគាត់ហ្នឹងថាឯងអន់ឃើញប៉ុណ្្នឹងខ្លាចដែរគាត់ខ្មោចប៉ុណ្្នឹងខ្លាចដែរអញ្ចឹងណានិយាយទៅខ្លាចខូច credit ដល់ពេលអញ្ចឹងទៅអត់ប្រាប់ទេសុកចិត្តធ្វើខ្លាំងរត់ចូលទៅក្នុងតង់គេងរៀងខ្លួនរហូតដល់ជួបអញ្ចឹងបានមកនិយាយគ្នាទៅបានដឹងថាអូជួបទាំងអស់គ្នាខ្លាចទាំងអស់គ្នាហើយម្ដងថ្ងៃហ្នឹងក៏ជឿដែរថាលើលោកនេះមានខ្មោចប៉ុន្តែជឿនៅតែជឿដូចដើមទេដល់ថ្ងៃដល់ខែគាត់នៅតែចូលព្រៃនៅតែរកកដលរកអីដូចដើមពីព្រោះជីវិតគាត់គឺបែបហ្នឹងហ្នឹងអញ្ចឹងខ្លាចក៏ទៅដែរជួបចាំរត់ហ្នឹងគឺអញ្ចឹងអូខេអញ្ចឹងរឿងពួកគាត់មានតែប៉ុណ្្នឹងទេហើយបងប្អូនណាដែលស្ដាប់មកដល់ចំណុចនេះហើយកុំភ្លេចជួយចុច like subscribe ហើយសញ្ញាកណ្ដឹងឲ្យខ្ញុំម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដល់ពួកយើងក្នុងការផលិតវីដេអូបន្តទៀតអរគុណច្រើនដែលស្ដាប់វីដេអូនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅដំណើរខ្មោចក្រោយៗទៀតបាយបាយ